បាទជម្រាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាហើយថ្ងៃនេះដែរខ្ញុំបាននឹងលើកយកព័ត៌មានទីរ៉ៃដែលតាក់ទងទៅនឹងជំងឺឆ្កែឆ្កួតល្បីមែនទែននៅក្នុងបណ្ដាញសង្គម Facebook ទាំង Facebook ទាំង YouTube ហើយជំងឺឆ្កែឆ្កួតឥឡូវនេះគឺមាន page មួយដែលផុសនៅក្នុង page របស់ Pasteur លោកគ្រូពេទ្យ Pasteur គាត់មានយោបល់មួយចំនួនដែលតាក់ទងទៅនឹងការចាត់ថ្នាំបង្ការនិងវិធីព្យាបាលនៅពេលដែលជំងឺឆ្កែឆ្កួតទៅពេលដែលឆ្កែឆ្កួតវាខំឬក៏ឆ្មាឬក៏អីវាកញ្ញៅខ្វាច់អីយ៉ាងទៅបាទនេះគឺជាប្រភេទរូបភាពនៃដែលតាក់ទងជាមួយនឹងឆ្កែឆ្កួតឥឡូវយើងមកមើលផេកនេះទាំងអស់គ្នាហើយនឹងរូបភាពដែលគេផុសនេះនេះ Institute Pasteur du Cambodia សម្រាប់កម្ពុជាជំងឺឆ្កែឆ្កួតអាចបង្ការបាន 100% ដោយការចាត់ថ្នាំបង្ការបន្ទាប់ពីមានរបួសបង្កដោយសត្វហើយជំងឺឆ្កែឆ្កួតហ្នឹង 100% វាវិវត្តទៅរោគមរណភាពបើសិនជាមានលេចឡើងជារោគសញ្ញាដោយមិនបានទទួលការចាត់ថ្នាំបង្ការទាន់ពេលវេលានោះទេបាទហើយបន្តទៀតចម្លងមុខមនុស្សតាមរយៈការខាំឬខ្វាចដោយសត្វដែលមានផ្ទុកជំងឺឆ្កែឆ្កួតបាទហើយឥឡូវយើងមើលទៀតខ្ញុំត្រូវតែប្រាប់ឪពុកម្ដាយរបស់ខ្ញុំនៅពេលដែលខ្ញុំត្រូវឆ្កែឆ្កួតខាំបាទហើយទី1យើងត្រូវលាងដៃដោយយើងត្រូវទី1យើងត្រូវលាងដៃលាងរបួសដោយទឹកមង្ហោបែរថាទឹកក្បាលតយោហ្នឹងគឺយើងបោះហូរវាមកហើយយើងដោះលាងឲ្យស្អាតក្នុងរយៈពេល10នាទីបន្ទាប់មកដោយទឹកសាប៊ូនិងដោយទឹកថ្នាំសម្រាប់មេរោគបើយើងនេះយើងមានទឹកសាប៊ូយើងដោះជាមួយនឹងទឹកសាប៊ូទៅហើយទី2យើងត្រូវរុំយើងមិនត្រូវសំទោសគឺយើងមិនត្រូវបាទសំរែកធំតិចយើងមិនត្រូវរុំឬបិទមុខរបួសដោយឆ្កែខាំនោះទេហើយការទុកចំហមុខរបួសឲ្យប៉ះផ្ទាល់ជាមួយនឹងខ្យល់អាកាសហ្នឹងគឺអាចជួយសម្លាប់មេរោគនេះបានអូខេចំណុចទី3យើងត្រូវប្រញាប់ទៅរកការចាក់ថ្នាំបង្ការជាបន្ទាន់នៅមជ្ឈមណ្ឌលចាក់ថ្នាំបង្ការជំងឺឆ្កែឆ្កួតហើយខ្ញុំត្រូវបញ្យលរៀបរាប់អ្នកដែលនៅជុំវិញខ្លួនអំពីវិធីបង្ការជំងឺឆ្កែឆ្កួតជំងឺឆ្កែឆ្កួតដែលបានជួយសង្គ្រោះជីវិតរបស់ខ្ញុំអូខេជំងឺឆ្កែឆ្កួតអាចចម្លងមកមនុស្សតាមរយៈសត្វផ្សេងៗដូចជាមានដូចជាសត្វប្រជិវបាទសត្វស្វាសត្វឆ្មាបាទហើយបាទជំងឺឆ្កែឆ្កួតគឺមាននៅក្នុងប្រភេទសត្វទាំងអស់ហ្នឹងអូខេជួយចូលទៅមើលផេកមួយទៀតបាទនេះគឺជាសេចក្តីជូនដំណឹងទេមជ្ឈមណ្ឌលចាក់ថ្នាំបង្ការជំងឺឆ្កែឆ្កួតនៅវិទ្យាស្ថាន Pasteur កម្ពុជាសូមជម្រាបជូនបាទសូមជូនដំណឹងអធិស្ឋានក៏អូខេទៀតយើងតទៀតពងចង់ដឹងនៅថ្ងៃទី1ខែកក្កដា2018អូអានេះគឺព័ត៌មានដែលគេផុសមកយូរហើយដែលតាក់ទងជាមួយនឹងការព្យាបាលជំងឺឆ្កែឆ្កួតហើយឥឡូវហ្នឹងគឺនៅតែបន្តមានដូចគ្នាទេដោយសារតែឥឡូវវាទំចាប់ដាំល្បីឡើងវិញហើយការបង្ការជំងឺឆ្កែឆ្កួតក្រោយសត្វខំហ្នឹងគឺមានតម្លៃកំណត់ដូចខាងក្រោមឥឡូវយើងមើលតម្លៃរបស់គ្នាណាការចាក់ថ្នាំបង្ការអស់ប្រមាណរៀលប្រមាណដុល្លារខ្មែរអញ្ចឹងទៅវ៉ាក់សាំងបង្ការជំងឺឆ្កែឆ្កួតក្រោយសត្វខំបន្ទាប់ពីសត្វខំហើយយើងចាក់តម្លៃ15ដុល្លារបាទយើងចាក់មួយចប់តែម្ដងគឺ15ដុល្លារអាហ្នឹងវាក់សាំងបង្ការជំងឺឆ្កែឆ្កួតក្រោយខំបាទឯណាបន្ទាប់ពីខំហើយយើងចាក់អាហ្នឹងគឺអស់15ដុល្លារហើយក្នុងករណីរបួសដែលត្រូវទទួលបន្ថែមនៅវាក់សាំងបង្ការជំងឺតេតាណូសបាទជំងឺតេតាណូសមកមុខទៀតគឺ3ដុល្លារទៀតក្នុងមួយលើកបាទមួយលើក3ដុល្លារហើយក្នុងករណីដែលរបួសហើយត្រូវទទួលបន្ថែមនៅសេរ៉ូមបង្ការជំងឺឆ្កែឆ្កួតក្រោយសត្វខំនោះអ្នកដែលមានអាយុស្មើឬក្រោម15ឆ្នាំតម្លៃ10 32ដុល្លារ
បាទចាប់ពី15ឆ្នាំចុះក្រោមគឺ32ដុល្លារហើយអ្នកដែលមានអាយុលើសពី15ឆ្នាំមកន័យថាចាប់ពី15ឆ្នាំទៅគឺតម្លៃ45ដុល្លារហើយអ្នកដែលរបួសហើយត្រូវទទួលសេរ៉ូមប្រឆាំងនឹងជំងឺឆ្កែឆ្កួតក្រោយសັດខាំក្នុងករណីដូចខាងក្រោមលទ្ធផលពិនិត្យក្បាលឆ្កែបានន័យថាវិជ្ជមានមានជំងឺឆ្កែឆ្កួតនឹងដែលមានជំងឺឆ្កែឆ្កួតនឹងហើយទី2យើងសັດដែលខាំមានរោគសញ្ញាគួរឲ្យសង្ស័យថាមានជំងឺឆ្កែឆ្កួតឬមិនអាចតាមដានបានរបួសធំធន់ធ្ងរឬរបួសនៅផ្នែកក្បាលបាទអញ្ចឹងទាំងអស់ហ្នឹងឯងគឺជាចំណេះដឹងមួយដែលយើងត្រូវដឹងបន្ទាប់ពីបើសិនជាមានអ្នកណាគេម្នាក់ដែលត្រូវសັດឆ្កែខាំឬក៏សັດស្វាសັດបជីវសັດឯខាំហ្នឹងទាំងគេទាំងយើងប្រញាប់ប្រញាយប្រញាប់ប្រញាទៅពេទ្យបាទទៅរកថ្នាំបង្ការបាទចាក់ជាបន្ទាន់ហើយកុំគិតថាអត់អីអត់អីយើងឃើញមានច្រើនករណីហីច្រើនមែនទែនដែលលេចឡើងនៅតាមបណ្ដាញសង្គម Facebook អូខេព័ត៌មាននឹងមានតែប៉ុណ្ណឹងទេហើយចូលរួមប្រុងប្រយ័ត្នទាំងអស់គ្នាបាទអរគុណច្រើនដែលបានទស្សនាវីដេអូនេះអូខេបាយបាយ